គេមិនអាចមើលរំលងប្រទេសកម្ពុជាបានទេនៅក្នុងក្របខ័ណ្ឌនៃការសិក្សាភូមិសាស្ត្រនយោបាយអាស៊ីហើយដែរពីព្រោះកម្ពុជាពីចំនួនមួយទៅចំនួនមួយទៀតតាំងពីឆ្នាំ1955មកជាប្រទេសដែលរងគ្រោះខ្លាំងជាងគេនៃការប្រជែងឥទ្ធិពលគ្នារវាងបណ្ដាប្រទេសមហាអំណាចនៅអាស៊ីអាគ្នេយ៍មែនទេទៅសោកនាដកម្មធំធំដែលកម្ពុជាបានជួបប្រទះនៅក្នុងសតវត្សទី20រួមមានជាអាចសង្គ្រាមឆ្នាំ1970 1975របបសាហាវព្រៃផ្សៃខ្មែរក្រហមឆ្នាំ1975 1979និងសង្គ្រាមក្នុងទសវត្សទី80រវាងម្ខាងរដ្ឋកម្ពុជាដែលគេហៅថារបបហេងសំរិននិងម្ខាងទៀតចលនាខ្មែរតស៊ូរបស់សម្ដេចសៀនុលោកតាស៊ុនសាននិងខ្មែរក្រហមសិតសឹងតែត្រូវបានវិតម្លៃថាជាផលវិបាកនៃការប្រជែងឥទ្ធិពលគ្នារវាងបណ្ដាប្រទេសមហាអំណាចការមើលឃើញបែបនេះមិនខុសទេខ្មែរអ្នកចេះដឹងសិតតែយល់ថាសង្គ្រាមនៅដើមទសវត្សរ៍ទី70លើទឹកដីកម្ពុជាបានដកចេញពីសង្គ្រាមអាមេរិកនៅវៀតណាមដែលជាលទ្ធផលនៃសង្គ្រាមត្រជាក់រវាងលោកខាងលិចសេរីដឹកមុខដោយអាមេរិកនិងលោកខាងកើតកុម្មុយនីស្តទ្រទ្រង់ដោយសូវៀតនិងចិនដូចជាយ៉ាងដែរខ្មែរអ្នកចេះដឹងសិតតែយល់ថាសង្គ្រាមនៅលើទឹកដីកម្ពុជាក្នុងទសវត្សរ៍ទី80បានដកចេញពីចំនួនរវាងនៅម្ខាងកុម្មុយនីស្តចិននិងនៅម្ខាងទៀតកុម្មុយនីស្តសូវៀតយ៉ាងណាមិញវាតម្លៃថាសោកនាដកម្មធំធំទាំងអស់នេះជាការទទួលខុសត្រូវផ្ដាច់មុខរបស់បណ្ដាប្រទេសមហាអំណាចក៏មិនត្រូវទាំងស្រុងដែរជាការពិតពីព្រោះតែមូលហេតុភូមិសាស្ត្រកម្ពុជាបានក្លាយជាចំណីនៃមជ្ឈដ្ឋានតំបន់និងបន្តមកទៀតជាចំណីនៃមជ្ឈដ្ឋានសកលរបស់បណ្ដាប្រទេសមហាអំណាចដែលបានតតាំងគ្នាប្រទីងប្រទុងគ្នាពេញមួយសម័យសង្គ្រាមត្រជាក់ប៉ុន្តែគេក៏ត្រូវហ៊ានទទួលស្គាល់ដែរថាពួកប្រទេសមហាអំណាចទាំងនេះប្រហែលជាមិនអាចលូកដៃមកកកូកម្ពុជារហូតដល់ធ្វើឲ្យប្រទេសទូចមួយនេះបែកធ្លីខ្ទេចខ្ទីអីចឹងបានទេបើសិនជាគ្មានចំនួនផ្ទៃក្នុងរ៉ាំរ៉ៃរវាងខ្មែរនិងខ្មែរគឺចំនួនរ៉ាំរ៉ៃនិងជាអចិន្ត្រៃយ៍រវាងខ្មែរនិងខ្មែរពីចំនួនមួយទៅចំនួនមួយទៀតនេះហើយដែលបង្ខំឲ្យថ្នាក់ដឹកនាំខ្មែរជាបន្តបន្ទាប់ក្រោយពីរំលាយរបបចាស់និងបង្កើតរបបថ្មីហើយបែរទៅត្រូវគ្នាជាមួយតែមហាអំណាចដែលខ្លួនជំពាក់គុណត្បិតមហាអំណាចនោះបានជួយខ្លួនឡើងគ្រប់គ្រងប្រទេសកម្ពុជាដូចនេះយ៉ាងដែរបើសិនជាតាំងពីសម័យព្រះបាទអង្គឌួងរហូតមកដល់បច្ចុប្បន្នកម្ពុជាជាប្រទេសខ្លាំងនៅលើគ្រប់វិស័យសេដ្ឋកិច្ចនយោបាយនិងយោធាថ្នាក់ដឹកនាំខ្មែរជាបន្តបន្ទាប់ប្រហែលជាមិនចាំបាច់ទៅពឹងពាក់បណ្ដាប្រទេសមហាអំណាចមិនចាំបាច់ពឹងពាក់ជំនួយអន្តរាគមន៍និងកិច្ចការពាររបស់បណ្ដាប្រទេសមហាអំណាចខ្លាំងហួសហេតុអីចឹងពេកឡើយនិយាយរួមសោកនាដកម្មឥតស្រាកស្រានរបស់ប្រជាជាតិខ្មែរគឺជាផលវិបាករួមមួយដែលហូរចេញមកពីការប្រជែងឥទ្ធិពលគ្នារវាងបណ្ដាប្រទេសមហាអំណាចពីចំនួននយោបាយរ៉ាំរ៉ៃរវាងខ្មែរនិងខ្មែរនិងពីភាពទុនជ្រាយខ្សត់ខ្សោយជាអចិន្ត្រៃយ៍នៃកម្ពុជាខ្លួនឯងតែម្ដងដែលបានធ្វើឲ្យប្រទេសមួយនេះមិនដែលស្គាល់ឯករាជ្យភាពពេញលេញម្ដងណាឡើយតាំងពីសម័យព្រះបាទអង្គឌួងមកដោយឡែក
ការជឿជឿពីសំណាក់បរទេសមកក្នុងបញ្ហាផ្ទៃក្នុងកម្ពុជាបរាប់តាំងពីសម័យសង្គ្រាមអាមេរិកកាំងនៅវៀតណាមឆ្នាំ1955-1975មកជាទូទៅតែងតែផ្ដល់ប្រយោជន៍ដល់បរទេសច្រើនជាងដល់កម្ពុជាជាក់ស្ដែងការជឿជឿពីសំណាក់ទីក្រុងពេកាំងក្នុងសង្គ្រាមនៅកម្ពុជាក្នុងឆ្នាំ1970-1975នឹងសម្ព័ន្ធភាពរវាងទីក្រុងពេកាំងនិងរបបខ្មែរក្រហមព្រមទាំងការជឿជឿពីសំណាក់ទីក្រុងពេកាំងក្នុងសង្គ្រាមកម្ពុជានៅពេញមួយទសវត្សរ៍ទី80បានបើកលទ្ធភាពឲ្យចិនផ្ដើមដើរតួនាទីជាមហាអំណាចតំបន់ជាស្ដែងដូចគ្នាសង្គ្រាមនៅកម្ពុជាឆ្នាំ1970-1975ដែលអាមេរិកជាអ្នកនាំអាតឲ្យធ្វើដោយដែលអាមេរិកបាននាំអាតឲ្យធ្វើសង្គ្រាមនៅប្រទេសឡាវដូចគ្នាដែរក្នុងសម័យនោះបានជួយអាមេរិកឲ្យពង្រីកសមរភូមិប្រឆាំងនឹងពួកកុម្មុយនីសវៀតកុងនៅលើទឹកដីឥណ្ឌូចិនរីឯសង្គ្រាមនៅកម្ពុជាក្នុងទសវត្សរ៍ទី80បានបើកលទ្ធភាពឲ្យទីក្រុង Washington អនុវត្តជាក់ស្ដែងសម្ព័ន្ធភាពរវាងអាមេរិកនិងចិនដើម្បីប្រឆាំងនឹងសូវៀតពីព្រោះកាលនោះអាមេរិកនិងចិនពួតដៃគ្នាជួយចលនាតស៊ូខ្មែរជាពិសេសពួកខ្មែរក្រមនៅតាមបណ្ដោយព្រំដែនខ្មែរថៃដើម្បីធ្វើសង្គ្រាមប្រឆាំងនឹងរដ្ឋកម្ពុជាគាំទ្រដោយវៀតណាមរណបសូវៀតជាក់ស្ដែងដូចគ្នាដែរការលូកដៃពីសំណាក់ទីក្រុងមូស្គូទៅក្នុងសង្គ្រាមនៅកម្ពុជាក្នុងទសវត្សរ៍ទី80តាមរយៈនយោបាយការបរទេសរបស់វៀតណាមបានអនុញ្ញាតឲ្យសូវៀតបង្កើតនិងពង្រឹងទីតាំងយុទ្ធសាស្ត្រថ្មីរបស់ខ្លួននៅអាស៊ីអាគ្នេយ៍ជាក់ស្ដែងដូចគ្នាយ៉ាងដែរការលូកដៃពីសំណាក់សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកថាអាស៊ានក្នុងសង្គ្រាមនៅកម្ពុជាសម័យទសវត្សរ៍ទី80ក៏បានជួយឲ្យអង្គការនិមន្តមួយនេះចាប់ផ្ដើមមានទឹកមាត់ប្រៃនិងឥទ្ធិពលនៅលើឆាកអន្តរជាតិដែរផ្អែកលើមេរៀនខ្លះៗនៃប្រវត្តិសាស្ត្រកម្ពុជាថ្នាក់ដឹកនាំកម្ពុជានិងប្រជាពលរដ្ឋកម្ពុជាគួរតែយល់បានច្បាស់ថាពីពេលនេះតទៅដូចក្នុងអតីតកាលដែរនឹងសារជាថ្មីឡើងវិញប្រទេសជាតិប្រហែលជានឹងអាចខ្លាយជាចំណីនៃមហិច្ឆតាតំបន់និងសកលរបស់អាមេរិកនិងចិនម្ដងទៀតហើយរីពីពុំយ៉ាងដូចបានលើកឡើងរួចហើយថាអាស៊ីប៉ាស៊ីហ្វិកនិយាយទូទៅនឹងអាស៊ីអាគ្នេយ៍នេះដាច់ដោយឡែកបាននឹងកំពុងបន្តខ្លាយជាទីតាំងនៃការប្រជុំមុខដាក់គ្នាខ្លាំងឡើងរវាងចិននិងអាមេរិកពីព្រមយ៉ាងទៀតនៅអាស៊ីអាគ្នេយ៍សប្តាហ៍នេះមានប្រទេស4ដែលអាចស្ថិតនៅក្រោមការប្រជែងឥទ្ធិពលគ្នាខ្លាំងជាងគេបង្អស់រវាងចិននិងអាមេរិកនោះគឺកម្ពុជាវៀតណាមឡាវនិងភូមាកម្ពុជាវៀតណាមឡាវនិងភូមាជាសមាជិកចុងក្រោយគេបង្អស់របស់អាស៊ានក្នុងនាមជាអ្នកដែលបានបើកចំហទៅរកពិភពលោកក្រោយគេនិងក្នុងនាមជាសមាជិកក្រីក្រជាងគេនៅក្នុងអាស៊ានប្រទេសទាំង4នេះមិនទាន់មានប្រពៃណីនយោបាយនិងចំហច្បាស់លាស់នៅឡើយទេក្នុងការផ្អៀងទៅរកមហាអំណាចណាមួយបានជាក់ច្បាស់និងត្រូវការជំនួយបរទេសច្រើនជាងគេនៅក្នុងនេះទាំងចិននិងទាំងអាមេរិកងាយស្រួលនឹងមានឱកាសមានលទ្ធភាពជួមជ្រៀតជ្រែកក្នុងបញ្ហាផ្ទៃក្នុងរបស់កម្ពុជាវៀតណាមឡាវនិងភូមាខ្លាំងណាស់
ពីព្រមយ៉ាងចុងក្រោយបើប្រៀបធៀបទៅនឹងវៀតណាមនិងឡាវដែលជារបបកុម្មុយនីស្តគ្របដណ្ដប់ដោយបកផ្ដាច់ការតែមួយព្រមទាំងបើប្រៀបធៀបទៅនឹងភូមិកម្ពុជាស្គាល់អស្ថិរភាពនយោបាយខ្លាំងជាងគេមូលហេតុទី1នៃអស្ថិរភាពនយោបាយនៅកម្ពុជានេះគឺមកពីបកកណ្ដាលអំណាចនិងបកប្រឆាំងដែលលោកមានកម្រិតប្រជាប្រិយភាពសឹងប្រហាក់ប្រហែលគ្នាប្រជុំមុខដាក់គ្នាខ្លាំងឡើងខ្លាំងឡើងនៅក្នុងស្ថានភាពនៃលទ្ធិប្រជាធិបតេយ្យមួយរបាក់របើកនៅឡើយរៀបមូលហេតុទី2នៃអស្ថិរភាពនយោបាយនៅកម្ពុជាគឺមកពីនៅម្ខាងរដ្ឋាភិបាលដែលតទៅថ្ងៃមុខអាចនឹងមិនត្រូវគ្នាខ្លាំងជាមួយអាមេរិកអាចនឹងបែរទៅរកចិនខ្លាំងជាងមុនរៀបនៅម្ខាងទៀតបកប្រឆាំងដែលស្ថិតនៅក្នុងគំនិតរបស់បកកណ្ដាលអំណាចតែងតែទៅពឹងពាក់ប្រចាំប្រទេសពឹងពាក់ជាពិសេសអាមេរិកនៅក្នុងបរិបទបែបនេះយើងជាមិនរួចពីត្រូវតែផ្ដោតការយកចិត្តទុកដាក់ទៅលើករណីប្រទេសកម្ពុជាដែលតាមក្រុមអ្នកសង្កេតការគឺជាប្រទេសដែលក្នុងអតីតកាលបានហែលឆ្លងកាត់ទុកវេទនាខ្លាំងជាងគេនៅអាស៊ីអាគ្នេយ៍ដែលហេតុការប្រទាញប្រទុងគ្នារវាងបណ្ដាប្រទេសមហាអំណាចដែលហេតុការផ្លាស់ប្ដូរស្ថានភាពភូមិសាស្ត្រនយោបាយនៅអាស៊ីនិងដែលហេតុការជាតិជ្រែកឥតស្រាក់ស្រានពីសំណាក់បណ្ដាមហាអំណាចមកហើយចាប់ពីសប្ដាហ៍ក្រោយតទៅយើងនឹងសិក្សាជាបន្តបន្ទាប់ពីទំនាក់ទំនងរវាងកម្ពុជានិងចិនជាបឋមរួចហើយពីទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកនិងនៅចុងបញ្ចប់ក្នុងនៃបន្ទាប់បន្សំទីពីទំនាក់ទំនងរវាងកម្ពុជានិងសូវៀតដែលឡូវរួចមកនៅត្រឹមរុស្ស៊ីនៅក្នុងក្របខ័ណ្ឌនៃការសិក្សានេះយើងនឹងសាកល្បងបង្ហាញថាតាមរយៈនយោបាយការបរទេសរបស់ខ្លួននៅចំពោះមុខប្រទេសកម្ពុជាពីមួយចំនួនទៅមួយចំនួនទៀតចិនមិនដែលផ្លាស់ប្ដូរគោលដៅពិតប្រាកដរបស់ខ្លួនឡើយក្នុងសម័យសង្គមរាជនិយមក៏ដូចក្នុងសម័យខ្មែរក្រហមនិងក៏ដូចក្នុងសម័យនៃរបបនយោបាយបច្ចុប្បន្នដែរចិនមិនដែលបោះបង់ចោលកម្ពុជាទេចិនតែងតែចេញមុខធានានឹងការពីឯករាជ្យភាពរបស់កម្ពុជាពីព្រោះឯករាជ្យភាពពេញលេញរបស់កម្ពុជាជួយចិនឲ្យសម្រេចគោលដៅយុទ្ធសាស្ត្រមួយសែនសំខាន់នោះគឺកាត់បន្ថយឥទ្ធិពលរបស់វៀតណាមនៅឥណ្ឌូចិននោះគឺគតុបមហិច្ឆតារបស់វៀតណាមដែលតាំងពីដើមមកចង់កាន់កាប់ឥណ្ឌូចិនដោយឡែកនៅក្នុងទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកវិញយើងនឹងសាកល្បងបង្ហាញថាអាមេរិកខុសផ្ទុយស្រឡះពីចិនមិនដែលមាននយោបាយការបរទេសច្បាស់លាស់នៅចំពោះមុខកម្ពុជាទេពីព្រោះនៅក្នុងក្រសែភ្នែករបស់អាមេរិកកម្ពុជាទូចពេកនិងមានប្រយោជន៍តិចណាស់សម្រាប់អាមេរិកនិយាយបែបផ្សេងពីមួយចំនួនទៅមួយចំនួនទីក្រុង Washington តែងតែចាត់ទុកកម្ពុជាជាឧបករណ៍នយោបាយជាកូនអុកនយោបាយជាកូនអុកក្នុងសង្គ្រាមវៀតណាមដើម្បីខ្ទប់ឥទ្ធិពលកុម្មុយនីស្តពីឆ្នាំ1955ដល់ឆ្នាំ1975ជាកូនអុកដើម្បីអនុវត្តជាក់ស្ដែងនយោបាយនៃការពង្រឹងសម្ព័ន្ធភាពជាមួយចិននៅទសវត្សរ៍ទី80ក្នុងគោលដៅផ្ចាញ់ផ្ចាលនឹងយកឈ្នះសូវៀតក្នុងសង្គ្រាមត្រជាក់ជាគូនអុកក្នុងគ្រាបច្ចុប្បន្នដើម្បីខ្ទប់ឥទ្ធិពលនឹងការលេចរណដឡើងរបស់ចិននៅអាស៊ីក្នុងរយៈពេល60ឆ្នាំចុងក្រោយនេះនៅចំពោះមុខរបបនយោបាយខ្មែរជាបន្តបន្ទាប់
ចិនតែងតែប្រកាន់យកនូវនយោបាយការបរទេសមួយដែលមានគោលដៅចម្បងតែមួយគត់ឥតកែប្រែនោះគឺคล้ายជាមហាមិត្តនិងជាបង្អែកដ៏មាំសឹងតែមួយគត់របស់កម្ពុជាតើហេតុអ្វីបានជាចិនតែងតែចង់คล้ายជាមិត្តពិសេសរបស់កម្ពុជាមិត្តពិសេសនៃរបបសង្គមរាស្ត្រនិយមឬមិត្តពិសេសនៃរបបខ្មែរក្រហមឬក៏មិត្តពិសេសនៃរដ្ឋអំណាចបច្ចុប្បន្ននៅភ្នំពេញដើម្បីឆ្លើយតបនឹងសំណួរនេះគូបញ្ជាក់ជាបឋមថាចិនមិនដែលមើលរំលងឥណ្ឌូចិនឡើយបើរាប់តាំងពីទសវត្សរ៍ទី50មកអ្វីដែលចិនបារម្ភជាងគេគឺមហិច្ឆតាយ៉ាងពិតប្រាកដរបស់វៀតណាមក្នុងការក្រសោបយកដែនដីឥណ្ឌូចិនទាំងមូលមកគ្រប់គ្រងជាការពិតនៅក្នុងទសវត្សរ៍ទី50និង60ហ៊ូជីមីនមានផែនការច្បាស់លាស់នោះគឺបង្រួបបង្រួមវៀតណាមខាងជើងនិងវៀតណាមខាងត្បូងឲ្យទៅជាប្រទេសតែមួយវិញរួចហើយប្រែក្លាយឥណ្ឌូចិនទាំងមូលទៅជាកុម្មុយនីស្តក្រោមការត្រួតត្រារបស់វៀតណាមផ្ទាល់តែម្ដងសម្រាប់ថ្នាក់ដឹកនាំទីក្រុងប៉េកាំងផែនការរបស់ហ៊ូជីមីនក្នុងការក្រសោបយកឥណ្ឌូចិនមកកាន់កាប់គឺជាគ្រោះថ្នាក់មួយធំដែលនឹងប៉ះពាល់ដល់សន្តិសុខនៃប្រទេសចិនពីព្រោះធ្វើបែបនេះវៀតណាមនឹងក្លាយទៅជាមហាអំណាចដំបន់មួយនៅគៀកជាប់នឹងប្រទេសចិនតែម្ដងម្ល៉េះហើយនៅក្នុងទសវត្សរ៍ទី50និង60ដើម្បីគប់កុំឲ្យហ៊ូជីមីនមានលទ្ធភាពផ្ដើមនយោបាយលេបយកឥណ្ឌូចិនទាំងមូលបាននៅខាងចិនបានសម្រេចចិត្តលូកដៃក្នុងសង្គ្រាមអាមេរិកកាំងនៅវៀតណាមតាមរយៈការផ្ដល់អាវុធទៅឲ្យកងទ័ពវៀតកុងដោយដែលម៉ៅសេទុងធ្លាប់បាននិយាយថាអ្នកណាក្តាប់វៀតណាមបាននៅលើវិស័យយោធានិងនយោបាយអ្នកនោះក្តាប់ឥណ្ឌូចិនទាំងមូលបានរៀននៅម្ខាងទៀតចិនបានសម្រេចចិត្តទទួលស្គាល់ឯករាជ្យភាពនិងអព្យាក្រឹតភាពរបស់កម្ពុជាមិនដូចអាមេរិកដែលកាលនោះបានខ្នះខ្នែងគ្រប់បែបយ៉ាងដើម្បីធ្វើឲ្យខូចនយោបាយអព្យាក្រឹតរបស់សម្ដេចសីហនុនឹងធ្វើឲ្យខូចស្ថិរភាពនយោបាយរបស់កម្ពុជាក្នុងគោលដៅអូសទាញកម្ពុជាទៅក្នុងសង្គ្រាមប្រឆាំងនឹងពួកកុម្មុយនីស្តនៅឥណ្ឌូចិនទាំងមូលមិនតែប៉ុណ្ណោះចិនក៏បានផ្ដើមផ្ដល់ជំនួយសេដ្ឋកិច្ចដល់កម្ពុជាដែរជាក់ស្ដែងនៅឆ្នាំ1956កម្ពុជាក្លាយជាប្រទេសមិនមែនកុម្មុយនីស្តទីមួយបង្អស់នៅក្នុងពិភពលោកដែលទទួលបានជំនួយពីចិនកុម្មុយនីស្តទន្ទឹមនេះក្រោយពីទំនាក់ទំនងទូតរវាងកម្ពុជានិងចិនត្រូវបានភ្ជាប់ជាផ្លូវការនៅថ្ងៃទី19កក្កដា1958រួចរាល់ហើយសម្ដេចសីហនុបានគាំទ្រចិនយ៉ាងពេញទំហឹងឲ្យក្លាយជាប្រទេសសមាជិករបស់អង្គការសហប្រជាជាតិនេះរួមកាលសម័យនោះកម្ពុជានិងចិនមានចក្ខុនិមិត្តរួមគ្នានឹងដូចគ្នានោះគឺទោះយ៉ាងណាក៏ដោយប្រទេសទាំងបីនៅឥណ្ឌូចិនពូលគឺវៀតណាមកម្ពុជានិងឡាវត្រូវតែជារដ្ឋឯករាជ្យរៀងរៀងខ្លួននិងបន្តនៅជារដ្ឋឯករាជ្យរៀងរៀងខ្លួនតទៅអនាគតគឺចក្ខុនិមិត្តរួមគ្នានេះហើយរវាងសម្ដេចសីហនុនិងទីក្រុងប៉េកាំងបូកផ្សំនឹងឥរិយាបថរឹងរូសខ្លាំងពេករបស់អាមេរិកមកលើកម្ពុជាកាលសម័យនោះដែលបន្តិចម្ដងបន្តិចម្ដងបានធ្វើឲ្យទំនាក់ទំនងរវាងកម្ពុជានិងចិនមានលក្ខណៈពិសេសរហូតប្រែក្លាយនៅទីបំផុតទៅជាមិត្តភាពពិសេសរវាងសម្ដេចសីហនុនិងថ្នាក់ដឹកនាំចិនតែម្ដងអញ្ចឹងបានជាក្រោយរដ្ឋប្រហារទម្លាក់ព្រះអង្គនៅថ្ងៃ18មីនា1970
សម្តេចជាលោកទ្រង់សម្រេចចិត្តយាងទៅជ្រកកោននៅទីក្រុងពេកាំងប្រទេសចិនប៉ុន្តែក្រោយមកដើម្បីរំលំរបបសាធារណរដ្ឋខ្មែររបស់សេនាប្រមុខលន់នុលនិងដើម្បីរុញច្រានអាមេរិកចេញពីឥណ្ឌូចិនថ្នាក់ដឹកនាំចិនបានជ្រើសរើសយកពួកខ្មែរក្រហមត្បិតខុសផ្ទុយពីសម្តេចសៀនុដែលទ្រង់មិនមែនជាអ្នកស្រឡាញ់មនោគមវិជ្ជាកុម្មុយនីសទាល់តែសោះពួកខ្មែរក្រហមគឺជាអ្នកស្នេហាលទ្ធិកុម្មុយនីសពិតប្រាកដហើយមានជំរំនិងកម្លាំងយោធានៅក្នុងព្រៃរួចស្រេចទៀតផងនៅឆ្នាំ1975-1979ចិនប្រកាន់យកនៅនយោបាយការបរទេសដែលមានគោលដៅតែមួយដដែលនោះគឺខ្លាយជាមិត្តពិសេសនិងជាបង្អែកដ៏មាំនៃរបបកុម្មុយនីស្តខ្មែរក្រហមរបស់ប៉ុលពតធ្វើបែបនេះទីក្រុងប៉េកាំងមានគោលបំណងពីរទីមួយគឺបន្តផ្ទុកមហិច្ឆតារបស់វៀតណាមដែលនៅតែចង់ក្រសោបយកឥណ្ឌូចិនទាំងមូលមកគ្រប់គ្រងទីពីរគឺផ្ទុកគំឲ្យសូវៀតដែលជាមេកើយថ្មីរបស់វៀតណាមអាចចូលមកក្នុងឥណ្ឌូចិនដើម្បីឡោមព័ទ្ធប្រទេសចិនបានគូបើកវងក្រចោគូបញ្ជាក់បន្តិចថាចាប់ពីចុងទសវត្សរ៍ទី50ទៅកុម្មុយនីស្តចិននិងកុម្មុយនីស្តសូវៀតទាស់ទែងគ្នាខ្លាំងរហូតដល់ខ្លាយជាសត្រូវនឹងគ្នាហើយនៅក្នុងពេញមួយទសវត្សរ៍ទី60បណ្ដាវៀតណាមខាងជើងបានបែរក្នុងដាក់ចិននិងបានងាកទៅត្រូវគ្នាជាមួយសូវៀតវិញម្ដងទន្ទឹមនេះបណ្ដានឹងជាពិសេសចាប់ពីឆ្នាំ1972-1973ទៅទ័ពខ្មែរក្រហមដែលដើមឡើយបានទៅពឹងពាក់ពួកវៀតកុងដើម្បីបោះជំរំនៅបង្កើតទ័ពនៅក្នុងព្រៃបានងាកចេញពីទីក្រុងហាណូយដើម្បីបែរទៅរកចិនទាំងស្រុងការផ្លាស់ប្ដូរសម្ព័ន្ធភាពស៊ីជម្រៅបែបនេះមុនពេលដែលឥណ្ឌូចិនទាំងមូលខ្លាយជាកុម្មុយនីសមិនមែនចៃដន្យឡើយមែនទេទៅវៀតណាមខាងជើងបានងាកទៅត្រូវគ្នាជាមួយសូវៀតពីព្រោះម្យ៉ាងសូវៀតអាចជាខែលការពារវៀតណាមនៅពេលដែលបង្រួមខាងជើងនិងខាងត្បូងហើយគុំឲ្យថឹកនៅក្រោមការបៀតបៀនរបស់ចិននិងពីព្រោះម្យ៉ាងទៀតសូវៀតអាចជាបង្អែករបស់វៀតណាមនៅពេលដែលបង្រួមខាងជើងនិងខាងត្បូងហើយដើម្បីក្រសោបយកឥណ្ឌូចិនទាំងមូលមកគ្រប់គ្រងដោយមិនខ្លាចរអែងចិនដោយឡែកនៅឆ្នាំ1972-1973ខ្មែរក្រហមបានបោះដៃចោលពួកវៀតកុងហើយបានងាកទៅត្រូវគ្នាជាមួយចិនពីព្រោះម្យ៉ាងចិនអាចជាខែលការពារកម្ពុជានៅពេលខ្លាយជាកុំនេះហើយកុំឲ្យថឹកនៅក្រោមការធ្វើទុកបុកម្នេញរបស់វៀតណាមកុម្មុយនីស្តនិងពីព្រោះម្យ៉ាងទៀតចិនមានចក្ខុនិមិត្តដូចខ្មែរក្រហមដែរនោះគឺទោះជាយ៉ាងណាក៏ដោយប្រទេសទាំង3នៅឥណ្ឌូចិនពូលគឺវៀតណាមកុម្មុយនីស្តកម្ពុជាកុម្មុយនីស្តនិងឡាវកុម្មុយនីស្តត្រូវតែជារដ្ឋឯករាជ្យរៀងៗខ្លួននិងបន្តនៅជារដ្ឋឯករាជ្យរៀងៗខ្លួនតទៅអនាគតអាយ៉ៃបានជាប្រមាណខែប៉ុណ្ណោះក្រោយការឡើងគ្រប់គ្រងប្រទេសរបស់ពួកខ្មែរក្រហមចិនបានផ្ដល់ជំនួយគិតជាទឹកប្រាក់ប្រមាណ1,000,000 ដុល្លារដល់របបកម្ពុជាប្រជាធិបតេយ្យរបស់ប៉ុលពតអ្នកជំនាញការចិនពី10,000 ទៅ 15,000 នាក់ក្នុងនោះរួមមានជាអតិហានកម្មករវិស្វករវិជ្ជបណ្ឌិតនិងសាស្ត្រាចារ្យត្រូវបានបញ្ជូនមកធ្វើការនៅកម្ពុជាពីខែមេសា1975ដល់ខែមករាឆ្នាំ1979ដូចជាយ៉ាងដែរនៅដើមឆ្នាំ1978នៅពេលដែលសង្គ្រាមបានផ្ទុះឡើងរវាងកម្ពុជារបស់ប៉ុលពតនិងវៀតណាមនៅពេលដែលពួកយោធារបស់ប៉ុលពតផ្ដើមប្រយុទ្ធគ្នានឹងកងទ័ពវៀតណាម
អមដោយពួកខ្មែរក្រហមផ្ដាច់ខ្លួននៃតំបន់បូពាដែលមិនពេញចិត្តនឹងរបបពលពតប្រល័យពូជសាសន៍ចិនបានផ្ដល់ជំនួយយោធាច្រើនសម្បើមណាស់ដល់កម្ពុជាប្រជាធិបតេយ្យជារួមកាលសម័យនោះទោះជាដឹងថារបបខ្មែរក្រហមដែលចង់ដណ្ដើមយកកម្ពុជាក្រោមមកវិញគឺជាអ្នកទៅរករឿងវៀតណាមមុនក៏ដោយក៏ចិនត្រូវតែជិញមុខជួយពលពតនិងបរិវារហេតុអ្វីទីមួយដោយបានលើកឡើងរួចហើយចិនមិនអនុញ្ញាតឲ្យវៀតណាមក្រសោបយកឥណ្ឌូចិនទាំងមូលមកកាន់កាប់ជាដាច់ខាតហើយតាមរយៈការផ្ដួលរំលំរបបខ្មែរក្រហមនិងការជួលកាន់កាប់កម្ពុជានៅខែមករាឆ្នាំ1979វៀតណាមសម្រេចបានយ៉ាងពិតប្រាកដនូវមហិច្ឆតារបស់ខ្លួនក្នុងការក្លាយជាមហាអំណាចឥណ្ឌូចិនដោយសារតែឡាវកុម្មុយនីស្តស្ថិតនៅក្រោមឥទ្ធិពលរបស់ទីក្រុងហាណូយរួចស្រេចទៅហើយតាំងពីឆ្នាំ1975មកម្ល៉េះទី2ទីក្រុងប៉េកាំងបាក់មុខខ្លាំងពីព្រោះវៀតណាមរណបសូវៀតហ៊ានជួលរំលំកម្ពុជារបស់ពលពតដែលរណបចិនទីក្រុងប៉េកាំងចាត់ទុកការឈ្លានពានរបស់វៀតណាមទៅលើកម្ពុជាថាជាការឈ្លានពានរបស់សូវៀតមកលើប្រទេសចិនតែម្ដងម្ល៉េះជាការឆ្លើយតបទៅវិញនៅខែមករាឆ្នាំ1979ដល់ដែលនោះចិនបានសម្រួលទំនាក់ទំនងទូតជាមួយអាមេរិកដែលក៏ជាសត្រូវរបស់សូវៀតដែរហើយក្រោយពីចាប់ដៃជាមួយអាមេរិករួចហើយចិនដែលកក់ក្តៅចិត្តជាមុនបានវិលលុកលុយទៅលើវៀតណាមនៅថ្ងៃទី17កុម្ភៈឆ្នាំ1979គឺជាសង្គ្រាមមួយដ៏ខ្លីដែលចិនចាត់ទុកថាជាការផ្ដល់មេរៀនមួយដល់ទីក្រុងហាណូយនិងជាការបញ្ជូនសារធរក្តៅមួយទៅកាន់សូវៀតនៅសប្តាហ៍ក្រោយខ្ញុំនឹងបន្តសិក្សាទៅលើទំនាក់ទំនងរវាងកម្ពុជានិងចិនតទៅទៀតដែលរាប់តាំងពីពេលដែលរបបខ្មែរក្រហមរលំរលាយនៅខែមករាឆ្នាំ1979រហូតមកទល់សព្វថ្ងៃ។